បាទកញ្ញាសម័យបានជម្រាបជូនអំពីដំណឹងបាទតកតងជាមួយនឹងសិល្បៈកំសាន្តតឡៃសូមភ្ជាប់ជាបន្តបាទជាមួយដំណឹងអន្តរជាតិវិញម្ដងបាទទស្សនជនស្ទីគ្រប់ជាទីមេត្រីដំណឹងអន្តរជាតិជាដំណឹងនេះរាប់បានថាជាដំណឹងប្រវត្តិសាស្ត្រព្រោះថាបាទគឺអ្នកដឹកនាំរបស់វៀតណាមនឹងទៅទស្សនកិច្ចនៅឯសហរដ្ឋអាមេរិកនៅថ្ងៃទី6ដល់ថ្ងៃទី10ខែកក្កដាឆ្នាំ2015នេះផ្ទាល់តែម្ដងបាទជាប្រវត្តិសាស្ត្រហើយដែលវៀតណាមទៅទស្សនកិច្ចនៅសហរដ្ឋអាមេរិកបាទនេះជារឿងមួយដែលគេចាប់អារម្មណ៍ទាំងនៅក្នុងតំបន់និងនៅលើពិភពលោកដំណើរទស្សនកិច្ចរបស់ភាគីវៀតណាមនេះនឹងធ្វើឡើងតបតាមការអញ្ជើញរបស់លោកបារ៉ាក់អូបាម៉ាប្រភពព័ត៌មានពីគេហទំព័របក្សកុម្មុយនីសវៀតណាមកាលពីយប់មិញបានឲ្យដឹងថាលោកវៀនហ្វូចុកអគ្គលេខាធិការនៃគណៈកម្មាធិការមជ្ឈិមបក្សកុម្មុយនីសវៀតណាមបានដឹកនាំគណៈប្រតិភូជាន់ខ្ពស់ទៅបំពេញទស្សនកិច្ចផ្លូវការនៅសហរដ្ឋអាមេរិកចាប់ពីថ្ងៃទី6ដល់ថ្ងៃទី10ខែកក្កដាដំណើរទស្សនកិច្ចនេះតបតាមការអញ្ជើញរបស់លោកបារ៉ាក់អូបាម៉ាគេហទំព័រដដែលបានឲ្យដឹងទៀតថាមានក្រុមមន្ត្រីជាច្រើនបានអមដំណើរទៅរដ្ឋធានីវ៉ាស៊ីនតោនជាមួយលោកវៀនហ្វូចុកក្នុងនោះរួមមានអនុប្រធានរដ្ឋសភាលេខាបកក្រុងហូជីមិញរដ្ឋមន្ត្រីក្រសួងការបរទេសនិងរដ្ឋមន្ត្រីការពារប្រទេសជាដើមលោកវៀនហ្វូចុកធ្លាប់ទទួលជួបជាមួយនឹងអតីតប្រធានាធិបតីលោកប៊ីលឃ្លីនតោននៅរដ្ឋធានីហ្វាណូយដោយភាគីវៀតណាមនិងអាមេរិកបានថ្លែងកោតសរសើរដល់ទំនាក់ទំនងរវាងប្រជាជននិងការទូតប្រទេសទាំងពីរសូមបញ្ជាក់ថាលោកវៀនហ្វូចុកបានផ្ដល់បទសម្ភាសន៍ឲ្យកាសែតអាមេរិកមុនពេលទៅបំពេញទស្សនកិច្ចនៅអាមេរិកទៀតថាវៀតណាមពងប្រាថ្នាកសាងទំនាក់ទំនងជាមួយសហរដ្ឋអាមេរិកឲ្យកាន់តែល្អប្រសើរជាងបច្ចុប្បន្នលោកបានស្កត់ធ្ងន់ថាប្រជាជាតិទាំងពីរវៀតណាមនិងអាមេរិកនឹងមានកិច្ចសហប្រតិបត្តិការល្អផ្នែកសេដ្ឋកិច្ចនិងរក្សាសន្តិសុខនៅក្នុងតំបន់រំលឹកថាក្នុងឆ្នាំ2015នេះគឺជាខួបអនុស្សាវរីយ៍លើកទី20នៃការបង្កើតទំនាក់ទំនងផ្នែកការទូតនិងសហប្រតិបត្តិការសេដ្ឋកិច្ចរវាងអាមេរិកនិងវៀតណាម